ម្ពុជាផលិតមាសបាន1751គីឡូក្រាមនៅខេត្តមណ្ឌលគិរីក្នុងរយៈពេល7ខែនេះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានបញ្ជាក់ថាគ្រាន់តែរយៈពេលប្រមាណ7ខែកន្លងមកនេះក្រុមហ៊ុនអូស្ត្រាលីបានរុករករ៉ែមាសនៅខេត្តមណ្ឌលគិរីបាន1751គីឡូក្រាមដោយដុំខ្លះមានទម្ងន់រហូតដល់ជាង30គីឡូថ្លែងក្នុងសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការកំណត់ផ្លូវជាលេខ7នៅចំណុចរង្វង់មូលខ្លាស្ទុះក្រុងក្រចេះទៅភូមិរមៀតឃុំអូគៀតស្រុកសំបូរខេត្តក្រចេះប្រវែងប្រមាណ 93.56 គីឡូម៉ែត្រដែលសាងសង់ក្រោមជំនួយអត់សំណងរបស់រដ្ឋាភិបាលចិនក្នុងទឹកប្រាក់ប្រមាណជាង33លានដុល្លារអាមេរិកនាព្រឹកថ្ងៃទី7ខែកុម្ភៈឆ្នាំ2022សម្តេចតេជោបានឲ្យដឹងថាគ្រាន់តែក្នុងរយៈពេល7ខែយើងផលិតមាសបាន1751គីឡូហើយថ្ងៃនេះយើងក៏ផលិតបានទៀតដែរជាទូទៅយើងផលិតបានពី80គីឡូទៅ100គីឡូក្រាមសម្តេចបានអះអាងថាការផលិតមាសនៅក្នុងប្រទេសកម្ពុជាបានផលិតកាន់តែច្រើនទៅច្រើនទៅដោយសារពលសេដ្ឋកិច្ចនៅទិសអេសានគឺកសិឧស្សាហកម្មនិងធនធានរ៉ែរបស់យើងយើងនៅមិនទាន់ស្រាវជ្រាវអស់ទេដូចជារ៉ែបុកស៊ីតរ៉ែខ្ជុងថ្មនិងមានកន្លែងផលិតមាសដតីទៀតដែលមិនទាន់បានប្រើប្រាស់នោះទេសម្តេចបានលើកឡើងថាមាសដែលជាផលិតផលនេះមិនទាន់ខ្លាយជាមាសទឹកដប់នោះទេដោយត្រូវតែដឹកយកទៅផលិតឲ្យខ្លាយជាមាសទឹកដប់នៅប្រទេសអូស្ត្រាលីមាសដែលផលិតបាននោះខ្លះមានទម្ងន់រហូតដល់20គីឡូជាង30គីឡូនិងខ្លះទៀតជាង10គីឡូដែលត្រូវដឹកទៅចម្រាញ់ឲ្យខ្លាយជាមាសទឹកដប់នៅប្រទេសអូស្ត្រាលីសម្តេចបញ្ជាក់ថាអីចឹងការប៉ាន់ស្មានរបស់ខ្ញុំគឺត្រូវឥឡូវដំណាំដែលដាំដុះនៅខេត្តចំនួន4ត្រូវបាននាំចេញបើទោះបីជាដីមិនទាន់បានកែច្នៃក៏ដោយប៉ុន្តែដំណាំកៅស៊ូស្វាយចន្ទីម្រេចនិងដំណាំដតេទៀតបាននាំចេញទៅបរទេសជាវត្ថុធាតុដើមផងនិងផលិតផលកែច្នៃសម្រាប់ផងក្រុម Honorinaisen Mineral Cambodia Limited បានបើកដំណើរការចម្រាញ់មាសលើកដំបូងរបស់ខ្លួននៅតំបន់អូខ្វៅខេត្តមណ្ឌលគិរីកាលពីថ្ងៃទី21ខែមិថុនាឆ្នាំ2021រដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលបានអះអាងថានៅពេលដំណើរការរដ្ឋានអាជីវកម្មនិងរោងចក្រចម្រាញ់រ៉ែមាសនេះមានសមត្ថភាពជីកយករ៉ែឆៅប្រមាណជិត2លានតោនក្នុងមួយឆ្នាំ។